ជំរាបសួរអំពូមីងទាំងអស់គ្នាវីដេអូមួយនេះខ្ញុំទើបតែទទួលបានព័ត៌មានមុននេះបន្តិចពីកាសែតខៅសុតនិងកាសែត The Nation របស់ថៃដែលបានចុះផ្សាយជាលក្ខណៈ breaking news ប្រាប់ថាកងទ័ពរបស់យើងទាំង18នាក់នេះហើយគេគ្រោងនឹងដោះលែងនៅថ្ងៃពុធសប្តាហ៍ក្រោយនេះហើយត្រូវនឹងថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2025អញ្ចឹងព័ត៌មាននេះថាតើគេអាចនឹងដោះលែងដោយអ្វីដែលគេបានចុះផ្សាយដែរឬក៏អត់យើងអត់ទាន់ដឹងទេពីព្រោះកន្លងមកយើងដឹងថាថៃអាចប្រែប្រួលគ្រប់ពេលវេលាក៏ប៉ុន្តែសង្ឃឹមថាគាត់នឹងអនុវត្តនៅក្នុងការដោះលែងទៅតាមកិច្ចព្រមព្រៀងនៃបទឈប់បាញ់ហ្នឹងនៅថ្ងៃទី12ខែវិច្ឆិកាដោយអ្វីដែលពួកគាត់បានចុះផ្សាយនឹងផងដែរអញ្ចឹងយើងមានតែទន្ទឹងរង់ចាំមើលទាំងអស់គ្នាថាតើថ្ងៃពុធហ្នឹងកងទ័ពទាំង18នាក់របស់យើងបានត្រឡប់មកវិញពិតដូចគេផ្សាយពិតប្រាកដមែនឬក៏អត់ពីព្រោះគិតចាប់ពីថ្ងៃដែលបានចាប់ខ្លួនរហូតមកដល់ឥឡូវនេះគឺវាមានរយៈពេល100ថ្ងៃទៅហើយនៃការឃាត់ខ្លួនកងទ័ពទាំង18នាក់របស់យើងនៅក្នុងទឹកដីប្រទេសថៃអញ្ចឹងនេះខ្ញុំចេញមកបញ្ជាក់ជូនតែប៉ុណ្ណឹងទេបើសិនបើមានអី update ថ្មីនេះខ្ញុំនឹងជម្រាបជូនបន្តទៀតអរគុណជម្រាបលា។